្នុងមាតុភូមិរបស់យើងមានច្រើនករណីណាស់ដែលខ្ញុំត្រូវលើកយកមកជម្រាបបងប្អូនឲ្យបានទាំងនឹងជួយពិចារណាតែដោយសារនេតិខ្មែរគ្រប់ឡើងមានពីកំណត់ដូច្នេះខ្ញុំសូមលើកយកតែបញ្ហាសំខាន់ខ្លះមកជម្រាបជូនបងប្អូនឲ្យបានជ្រាបនៅពេលនេះបងប្អូនបានតាមដានព្រឹត្តិការណ៍បោះឆ្នោតនៅកម្ពុជាកាលពីថ្ងៃ29កក្កដារួចមកហើយហើយដែលរបបឌីរីឆានហ៊ុនសែនខំបំផោងទម្លែងពួតប្រាប់ពិភពលោកថាជាការបោះឆ្នោតមួយស្របទៅតាមលទ្ធិប្រជាធិបតេយ្យគោរពតាមបទដ្ឋានអន្តរជាតិមានយុត្តិធម៌ថែមទាំងបើកចំហឲ្យមានគណៈបកច្រើនមានរហូតដល់20គណៈបកចូលរួមប្រគួនប្រជែងដោយសេរីតែតាមមតិអន្តរជាតិតែបានតាមដានមើលការបោះឆ្នោតដែលបានរៀបចំឡើងដោយគណៈបកប្រជាជនកម្ពុជានេះទីបានឲ្យឈ្មោះថាការបោះឆ្នោតនេះថាជាការបោះឆ្នោតផ្លែងផ្លាយដើម្បីបញ្ជាក់ពីការដាក់ឈ្មោះនៃការបោះឆ្នោតនេះថាផ្លែងផ្លាយនោះយើងបានសំអាងទៅលើពាក្យសម្ដីរបស់លោក Phil Robertson ខាង Human Rights Watch ដែលលោកបានអញ្ជើញទៅមើលការបោះឆ្នោតនេះនៅកម្ពុជាដោយផ្ទាល់ភ្នែកហើយលោកបាននិយាយថាសហគមន៍អន្តរជាតិនឹងចងចាំថាលោកហ៊ុនសែនឈ្នះឆ្នោតដោយមិនស្មោះត្រង់លទ្ធផលនេះគឺគ្មាននៃអ្វីទាំងអស់ផ្ទុយទៅវិញលទ្ធផលនេះវាជាការកបិតទៅនឹងប្រជាធិបតេយ្យវាមិនមែនជាលទ្ធផលនៃការស្ដារប្រជាធិបតេយ្យនោះឡើយជាផុសតាងមួយដែលបង្ហាញថាការបោះឆ្នោតដែលរៀបចំឡើងដោយរបបឌីរីឆានហ៊ុនសែននេះគឺធ្វើឡើងដើម្បីបន្តអំណាចរបស់ខ្លួនតាមវិធីថោកទាបបែបយ៉ាងណាក៏ដោយក៏បុគ្គលអាចធ្វើបានទាំងអស់ហើយការបោះឆ្នោតនេះតាមព័ត៌មានពីប្រជាពលរដ្ឋខ្មែរទីក្នុងស្រុកបានប្រាប់ថាប្រជាពលរដ្ឋដែលចេញទៅបោះឆ្នោតនៅថ្ងៃទី29កក្កដានោះមានចំនួនមិនទៅច្រើនដោយការបោះឆ្នោតពីឆ្នាំ2013នោះទេកាលពីអាណត្តិទី5នោះមានមនុស្សចេញទៅបោះឆ្នោតជាង 60% ប៉ុណ្ណោះតែមានមនុស្សចេញទៅឈរបោះឆ្នោតច្រើនណាស់ចុះឥឡូវនេះមានមនុស្សចេញទៅបោះឆ្នោតតិចតួចបំផុតមិនក៏គោចូលបងនាំគ្នាចេញតួលេខបែរថាច្រើនឡើងរហូតដល់ជាង 82% ទៅវិញនេះបញ្ជាក់ឲ្យឃើញថាពួកឌីរិឆាននេះខ្វះបច្ចេកទេសលួចតែតាមប្រអងបុត្រមន្ត្រីមានចរិយាការថាមានពួកខាងគណៈបកប្រជាជនបានទូលប្រអងថាបើបានជាលួចគឺត្រូវលួចឲ្យបានទាំងអស់តែម្ដងទៅម្ល៉េះហើយទើបកើតមានជាការលួចនេះបានធ្វើឲ្យគណៈបកយួនបានទៅដល់125អាសនៈនោះអីដូចខ្ញុំបានជម្រាបបងប្អូនជឿរួយរួយមកហើយថាមានតែអាណត្តិទី1នៅឆ្នាំ1993តែម្ដងគាត់ដែលអង្គការសហប្រជាជាតិបានជួយរៀបចំការបោះឆ្នោតដោយសេរីយុត្តិធម៌ក្នុងត្រឹមត្រូវតែនៅពេលដែលកម្ពុជារៀបចំការបោះឆ្នោតដោយខ្លួនឯងមកឌីរីឆានហ៊ុនសែនបានប្រើវិធីដែលលួចសន្លឹកឆ្នោតនឹងប្រើវិធីស្មុកគ្រប់ផ្សេងៗមានការសោកទឹកចិត្តមានការគំរាមកំហែងសម្លុតសម្លាប់និងប្រើគ្រប់មធ្យោបាយធ្វើយ៉ាងណាឲ្យទៅបានឈ្នះប៉ុណ្ណោះរឿងដែលរបបនរោឌីរិឆានហ៊ុនសែននេះប្រើរាល់លើកគឺគ្មានអ្វីជាអាកំបាំងនោះឡើយការពិតគូណាតែបងប្អូនខ្មែរយើងត្រូវតែដឹងគ្រប់គ្នានិយាយឲ្យងាយយល់នៅកម្ពុជាបើរបបឌីរីឆាននៅមានវត្តមានហើយគ្មានអន្តរជាតិចូលជួយក្នុងការបោះឆ្នោតទេយុត្តិធម៌ចេញពីការបោះឆ្នោតនោះគឺស្មើនឹងសូន្យចំពោះរូបខ្ញុំបាននិយាយតាមវិទ្យុផ្នែកពិភពលោករួចមកហើយជាច្រើនលើកថានៅអាណត្តិទី6នេះខ្ញុំបានអង្វរបងប្អូនកុំឲ្យបង្កើតជាគណៈបកទៅចូលប្រគួតប្រជែងជាមួយរបបឌីរីឆានហ៊ុនសែននៅសោះតែអស់លោកដូចជាមានទំនុកចិត្តនិងមានមហិច្ឆតា
ថាគណៈបកខ្លួនអាចឈ្នះហ៊ុនសែនខ្ញុំបានរំលឹកហើយរំលឹកទៀតថាបើអស់លោកបានដាក់ពាក្យហើយក៏គួរទៅដកពាក្យនោះមកវិញព្រោះមិនតាន់គោះពេលនៅឡើយតែគ្មានបងប្អូនណាទៅដកមកវិញសោះលុះដល់ពេលនេះទើបអស់លោកនាំគ្នារហូមិនទោះអីចេះមិនទោះអីចោះគោះពេលហើយអស់លោកខ្ញុំគ្រាន់តែ ទូចិត្តនឹងយល់ថាពួកអស់លោកនេះហើយដែលបានរួមដៃនឹងវិរិយឆានហ៊ុនសែនសម្លាប់ប្រលឹងប្រជាធិបតេយ្យនៅកម្ពុជាដល់កំសត់នេះបើនិយាយស្រួលស្ដាប់ខ្ញុំថាពួកអស់លោកនេះប្រៀបបានទៅនឹងវែកដួសសម្លតែអត់ដឹងរសជាតិសម្លនោះយ៉ាងណានោះឯងមកដល់ចំណុចត្រង់នេះសូមបងប្អូនគិតបន្តិចមើល បងប្អូនមិនដាក់ពាក្យឬក៏ដោះពាក្យចូលប្រគួតការបោះឆ្នោតនោះទេការបោះឆ្នោតនៅអាណត្តិទី6នេះវាអាចតបងគឺគ្មានប្រទេសណាមួយមកគ្រប់គ្រងរបបខ្វះធម្មនុញ្ញភាពនេះបានឡើយដូច្នេះរបបវិរិយឆានហ៊ុនតែនេះវានឹងស្រាប់ស្លាប់សូន្យបាត់ទៅហើយដូច្នេះទង្វើអស់លោកទុកឲ្យបងប្អូនរួមជាតិ ទាំងអស់លោកសម្ដេចកាត់ទោសលើពួកអស់លោកទាំងអស់បងប្អូននឹងជាទីគោរពបានឥឡូវនេះស្ថានភាពនយោបាយនៃមេដាកម្ពុជាយើងបានឆ្លាក់មកដល់ដំណាក់កាលគួរឲ្យព្រួយបារម្ភខ្លាំងណាស់គណៈបក្សសង្គ្រោះជាតិដែលជាគណៈបក្សធំនឹងតំណាងចន្ទៈរបស់ប្រជាពលរដ្ឋខ្មែរជាមួយជំនាញប្រទេសបានត្រូវរបបវិរិយឆានហ៊ុនសែនតំណាងអាណានិគមយួនឈ្លានពានរំលាយទាំងបំពេញច្បាប់ ហើយក៏កំពុងស្ថិតនៅក្នុងស្ថានភាពតឹងតែងបំផុតដោយសារតែរបបយួនឈ្លានពានដែលបានដែលមានវិរិយឆានហ៊ុនសែនជាកញ្ចក់យួននេះបានធ្វើសពបាយយ៉ាងតាមបីជីវាយវាខ្លួនវាគ្រួសារវានិងបពុះវាបានធ្វើឲ្យមេដាកម្ពុជាបានដល់នៅវិនេសកម្មនៃទុនទានធម្មជាតិសពបាយយ៉ាងនិងសពកម្មលភាពនៃប្រជាពលរដ្ឋមួយប្រទេសពិសេស កម្ពុជាត្រូវស្ថិតនៅក្រោមអំណាចយួននិងមេចៅចិនដែលមិនអាចប្រកែកបានឡើយតទៅមុខទៀតបងប្អូនប្រុងប្រយ័ត្ននិងរៀនសង្កេតមើលការគ្រប់គ្រងនៃរបបវិរិយឆានហ៊ុនសែននេះវានឹងលក់អ្វីៗសពបាត់យ៉ាងដែលជាសម្បត្តិធម្មជាតិរបស់កម្ពុជាមានព្រៃឈើមានដីគោកដីកោះសមុទ្រ ដែលមានព្រេងឥន្ធនៈជាសម្បត្តិមហាសាររបស់កម្ពុជានេះឲ្យទៅមហាយជននៅក្នុងអនាគតនេះពិតប្រាកដណាស់ដូច្នេះការដែលខ្ញុំខំលើកឡើងពីការភ័យព្រួយបារម្ភនេះគឺខ្ញុំចង់អង្វរបងប្អូនលោកជាតិនាំគ្នាគិតពីគ្រោះអាសន្នមាតុភូមិយើងនេះផង ហើយកុំបណ្តោយទុកឲ្យរបបវិរិយឆានហ៊ុនសែននេះបន្តកាន់អំណាចតទៅទៀតឲ្យសោះបើយើងមិនរើទីយ៉ាងយើងនិងមេដាកម្មវិជារបស់យើងនឹងរលត់រលាយហើយដូច្នេះយុទ្ធសាស្ត្រចុងក្រោយខ្ញុំសូមអង្វរដល់គ្រប់សមាជិកសមាជិកានៃគណៈបក្សសង្គ្រោះជាតិគ្រប់រូបនេះទាំងអស់គ្នា រួមគ្នាជាធ្លុងមួយតាំងពីលោកប្រធានសំរងស៊ីលោកអេងឆៃអៀងលោកជំទាវមូងសុខគូនិងលោកតំណាងរាស្ត្រទាំងអស់និងមន្ត្រីគ្រប់ជាន់ថ្នាក់ក្នុងគណៈបក្សសង្គ្រោះជាតិទាំងមូលមេតាងើបឡើងទាំងអស់គ្នារួមគ្នាជាធ្លុងមួយរួមជាមួយនឹងប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសធ្វើចលនាប្រឆាំងនឹងរបបវិរិយឆានហ៊ុនសែនឲ្យវាចុះចេញពីអំណាចព្រោះ វាបានរំលោភលើច្បាប់កម្ពុជារបស់ប្រទេសគឺច្បាប់រដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាឆ្នាំ 1983ឆ្នាំនេះត្រាណានៅពេលដ៏លំបាកនេះខ្ញុំគ្រាន់តែស្នើជូនជាកិច្ចការ5យ៉ាងទុកដូចជាកូនសោតូចមួយដែលឲ្យលោកយកទៅអនុវត្តនៅក្នុងគ្រាដ៏លំបាកនេះបានទីកាទី1ត្រូវតែ ធ្វើមហាសន្និបាតប្រមូលផ្ដុំកម្លាំងសង្គ្រោះជាតិរៀបចំរចនាសម្ព័ន្ធគណៈបក្សឡើងវិញនិងបង្កើតឱ្យមានទីស្នាក់ការកណ្ដាលមួយនៅក្រៅប្រទេសសម្បង្កវិចនៅអឺរ៉ុប
ឬនៅអាមេរិកសម្បត្តិបង្កចោវិញកិច្ចការទី2ត្រូវតែរកគ្រប់មធ្យោបាយធ្វើឲ្យអង្គការអន្តរជាតិគាំទ្រស្គាល់រដ្ឋាភិបាលខុសច្បាប់របស់រដ្ឋាភិបាលដែលឆានហ៊ុនសែនកិច្ចការទី3សមាជិកនៅក្នុងគណៈបកសង្គ្រោះជាតិត្រូវតែគោរពវិន័យបកកិច្ចការទី4គឺធ្វើការទៀងទាឲ្យមានការបោះឆ្នោតមួយ ដែលមានការឧបត្ថម្ភពីអង្គការសហប្រជាជាតិទីការទី5ត្រូវរឹតចំណងជាមួយនឹងបងប្អូនរួមជាតិខ្មែរនៅក្រៅប្រទេសឲ្យបានខ្លាំងក្លាបំផុតហើយខ្ញុំមានជំនឿថាអន្តរជាតិពិសេសប្រទេសកម្ពុជាជាប្រទេសសំខាន់នៅប្រទេសខាងទីប្រទេសបើកាលណាគេឃើញគណៈបក្សសង្គ្រោះជាតិ បានមូលមតិគ្នាតស៊ូដ៏ស្វិតស្វាញក្នុងការចង់ស្រង់ស្រង់កម្ពុជាឲ្យត្រឡប់ទៅជាប្រទេសសេរីពិតប្រាកដនោះគេក៏មិនដែលអោបដៃនៅស្ងៀមមើលបំណាំយើងឡើយពេលនោះហើយរបបឌីរិឆានហ៊ុនសែនវានឹងត្រូវតែរលីជ័យយោគណៈបក្សសង្គ្រោះជាតិយើងរួមគ្នាយើងរួមជ័យយោមេដាកម្ពុជា